ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្ត ចាកកាលពីមុននេះបន្តិចនៅថ្ងៃទី5ខែឧសភាឆ្នាំ2021ចាយងតាមគណនី ចាហើយក៏បងមិនខ្វល់អំពីសម្ដីអ្នកដតីសូមត្រឹមពួកយើងរស់នៅជាមួយគ្នាមានសេចក្តីសុខនិងមានសុភមង្គលទៅបានហើយសូមកុំរើអើងពួកខ្ញុំអរគុណពេលវេលាដែលឡាយឃើញដូច្នេះខាងស្រីក៏បានបង្ហោះរូបថតជាច្រើនសន្លឹកចានៅថ្ងៃពិសេសរបស់ខ្លួនដោយភ្ជាប់ពាក្យជាមួយថាអ្វីត្បិតតានាងចាអ្វីត្បិតតានាងខ្ញុំមិនមែនជាស្រីពិត តែបុរសម្នាក់នេះគាត់តែងតែផ្ដល់តម្លៃឲ្យនាងខ្ញុំគាត់តែងផ្ដល់តម្លៃឲ្យគ្រួសាររបស់នាងខ្ញុំការមើលថែរក្សាមកលើរូបនាងខ្ញុំការមើលថែរក្សាចាមកលើគ្រួសាររបស់នាងខ្ញុំគាត់ជាមនុស្សមិនចេះប្រកាន់និយាយរួមគាត់គឺជាមនុស្សល្អសម្រាប់ឆាកជីវិតរបស់នាងខ្ញុំអរគុណពេលវេលាដែលធ្វើឲ្យយើងទាំងពីរបានជួបគ្នា So love my husband ខ្ញុំស្រឡាញ់ប្រពៃណីរបស់នាងខ្ញុំអញ្ចឹងនាងខ្ញុំរៀបចំទៅតាមប្រពៃណីកម្ពុជានារីភេទទី3កម្ពុជាមិនថាយើងជាមនុស្សបែបណាក៏ដោយត្រូវចេះផ្ដល់តម្លៃឲ្យខ្លួនឯងទើបអ្នកដទៃគេឲ្យតម្លៃយើងក្នុងនាងខ្ញុំជាអេដមីនក៏សូមជូនពរដល់គូស្នេហ៍ទាំងពីរឲ្យស្រឡាញ់គ្នាដល់ចាស់កោងខ្នង មានសុភមង្គលរកស៊ីមានបានលុយហូរចូលច្រើនប្រាថ្នាអ្វីៗសម្រាប់ដូចបំណងចាប្រិមត្តពុកម៉ែបងប្អូនជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងរាល់កំហុសខុសឆ្គងទាំងឡាយសូមខន្តីអធិស្ឋានចាហើយជាចុងបញ្ចប់សូមបងប្អូនកុំភ្លេចជួយចុច Subscribe និងសញ្ញារូបបណ្ដឹងឲ្យឆានែលនាងខ្ញុំម្នាក់មួយផង ចា៎ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលនាងខ្ញុំផងដែរចា៎សូមអរគុណសូមគោរពលា